អា event free skin Eudora នេះបើរើ team ត្រូវគឺអញ្ចឹងគ្នាយើងគឺយើងចេះជួយ recharge គ្នាណាដូច team ខ្ញុំចដើមគ្នាយើងគឺថា pro ណាក់យើងនេះគឺគាត់ជួយ recharge ដល់ទៅ2800ពេជ្រជាងណាហើយបើ pro baby wall នេះគឺជួយ recharge ដល់ទៅ1000ពេជ្រជាងអញ្ចឹងបើពីរហ្នឹងបូកចូលគ្នាទៅគឺយើង recharge បានចំនួន3879ពេជ្រហើយខ្វះតែ1200ពេជ្រជាងទៀតគឺយើងអាចធ្វើការ claim skin Eudora ហ្នឹងបានណាហើយដោយសារតែទឹកចិត្តជា team mate ជាមួយគ្នាយើងឃើញអញ្ចឹងហើយយើងនៅមិនស្ងៀមទេយើងចាំការទៀតមានតែចូលទៅដាក់ពេជ្រឲ្យគ្រប់5000ពេជ្រដើម្បីមក claim skin Eudora នេះបានលេងទាំងអស់គ្នាណាអញ្ចឹងសូមបញ្ជាក់គ្នាយើងកន្លែង event ហ្នឹងបើទោះជាគ្នាយើងជួយ recharge ឲ្យគ្រប់5000ពេជ្រក៏ដោយបើសិនជាគ្នាយើងអត់ធ្វើការ recharge ពេជ្រសោះទេក៏អ្នកគ្នាអត់អាចធ្វើការ claim យកអា skin Eudora ហ្នឹងបានដែរតែគ្នាយើងធ្វើការចូលទៅដាក់ពេជ្រចំនួនម្ដងមិនថាដាក់ប្រហែលពេជ្រទេទៅឲ្យទៅដាក់ពេជ្រដឹងតែអាចធ្វើការ claim កន្លែង Eudora ហ្នឹងបានហើយហើយបើគ្នាយើងអត់សូវមានលុយច្រើនទេអ្នកគ្នាអាចធ្វើការដាក់ពេជ្រនៅ Evercry Store ខ្ញុំបានគឺខ្ញុំមានលក់ចាប់ពី11ពេជ្រឡើងដល់11ពេជ្រតម្លៃវាត្រឹមតែ25សេនទេគឺយើងអាចធ្វើការ recharge ពេជ្រនឹងគេបានដែរហើយបើអ្នកគ្នាចង់ដាក់ជាពេជ្រសងបានដែរគ្នាដាក់ជា weekly pass មួយទៅ weekly pass មួយគឺតែ1រៀល45ទេតោះឥឡូវកុំឲ្យសាខ្ញុំយូរមិញនេះខ្ញុំបានធ្វើការចូលទៅ recharge ប្រហែលជា1400ពេជ្រជាងណាអញ្ចឹងពេជ្រយើងគឺបានឡើងហើយគឺថាដាក់ភ្លាមមកភ្លាមមកនេះយើងគឺថាលឿនតន់ចិត្តណានិយាយរួមទៅ website ខ្ញុំគឺដាក់ភ្លាមមកភ្លាមទេគ្នាយើងកុំឲ្យតែមានបញ្ហាពីខាងធនាគារនឹងបានរៀង delay តិចតួចអញ្ចឹងទៅប៉ុន្តែទោះជាមានបញ្ហាណាក៏ដោយគ្នាchat ចូល page មកខ្ញុំដោះស្រាយភ្លាមភ្លាមអត់គេប្របាញ់លុយភ្ញៀវទេគ្នាយើងឲ្យតែថាមាន receipt នេះធំត្រូវមកគឺខ្ញុំ check មកឲ្យហើយហើយខ្ញុំចង់ប្រាប់គ្នាយើងមួយទៀតមានគ្នាយើងខ្លះក៏សួរថាបងបើសិនខ្ញុំ recharge ពេជ្រមួយថ្ងៃបន្តិចថ្ងៃបន្តិចអញ្ចឹងតើយើងអាចធ្វើការ claim មកកន្លែងនេះម្ដងមួយម្ដងមួយបានអត់អញ្ចឹងណាព្រោះគាត់ខ្លាចកន្លែងហ្នឹងគេឲ្យយើង claim តែម្ដងណាពេលដែលគាត់ចុច claim ទៅគឺយើងអាចធ្វើការ claim យក skin Eudora នៅកន្លែង5000ពេជ្រហ្នឹងបានទេប៉ុន្តែចម្លើយគឺមិនមែនអញ្ចឹងទេគ្នាយើងគឺគ្នាអាចធ្វើការ claim ម្ដងមួយបានបើគ្នាយើង recharge 500ពេជ្រនឹងទទួលបាន50 crystal Aurora recharge 1500នឹងទទួលបាន100 crystal Aurora recharge 3000នឹងទទួលបាន skin elite មួយហើយ recharge 5000នឹងទទួលបាន skin Eudora មួយអញ្ចឹងណាអញ្ចឹងគ្នាយើងអាចធ្វើការ claim ម្ដងមួយបានកុំភ័យអីអ្នកគ្នាអាចធ្វើការ claim តាមដំណាក់កាលបានហើយមិញនេះខ្ញុំជ្រុលជា recharge ពេជ្រគ្នាយើងអញ្ចឹងយើងក៏ធ្វើការចូលទៅបើកយក recall ថ្មីទាំងអស់គ្នាដោយសារតែ recall ថ្មីនេះគឺស្អាតខ្លាំងមែនទែនណាគឺចេញមកលក្ខណៈបែបទេវតារន្ទះគ្នាយើងខ្ញុំមិនដឹងថាគេហៅថាអីទេណាតែអា recall នេះគឺស៊ីជាមួយនឹង skin Franco Lucky Box មកគ្នាយើងចាំមើលថាតើខ្ញុំបើកអស់ប្រហែលពេជ្រដើម្បីយក recall នឹងបានមួយណាមិនដឹងថា account នេះហេឬក៏សយទេបើជាទូទៅគឺ account នេះសយខ្លាំងមែនទែនណាបើមិនងាយថាបានហេដូចគេណាប៉ុន្តែសារនេះគីឡូចូលតាមចិត្តហើយយើងមានហុងស៊ុយយ៉ាងអីចឹងណាដោយសារតែទៅចែក weekly pass គឺយើងហើយថ្ងៃមុនហ្នឹងហើយខ្ញុំភ្លេចប្រាប់គឺយើងអ្នកដែលលេង giveaway weekly pass ជាមួយខ្ញុំ30នាក់ថ្ងៃមុនឥឡូវនេះគឺខ្ញុំបានធ្វើការចែកឲ្យគ្នាយើងបតាបតាហើយស្រាប់គ្នាយើងដែលដឹងខ្លួនតែខ្លួនឯងឈ្នះភ្លេច chat ចូល page ណាខ្ញុំនឹងធ្វើការដាក់ weekly pass ឲ្យគ្នាយើងប៉ុន្តែសូមបញ្ជាក់ chat ចូលតែអ្នកណាដែលខ្ញុំប្រកាសថាឈ្នះក្នុង page នឹងបានហើយណាគេដែលអត់ឈ្នះទៅគឺអត់បានទេណាតោះឥឡូវយើងមកនិយាយពីការបើកយក recall យើងវិញថាការបើកយក recall នេះគឺថា random ខ្លាំងមែនតើណាមិនដឹងដាក់លេខប្រហែលខ្លះទេគេវិញគេបើកសិតតែមានលេខហុងស៊ុយលេខអីគេគេបើកតាមដំណាក់កាលឡើងតាមអីចឹងណាថាខ្ញុំវិញគឺខ្ញុំ random លេខយកហ្មងណាចុចចំលេខប្រហែលគេថាបើកយកប៉ុណ្ណឹងហ្មងបើកកាលណាក៏បានតែត្រៀមការដែរគឺយើងមើលទៅដូចជាអស់សង្ឃឹមដល់ហើយនេះថាអង្គុយបើកឡើងអស់ចិត្ត1000ពេជ្រគេឃើញបានអីសោះមើលទៅមិនដឹងជាមានសង្ឃឹមអត់ទេគ្នាយើងអើយយ៉ាគ្នាយើងមិញតែឡៃតែនិយាយភ្លេចមើលឥឡូវនេះយើងចំណាយត្រឹមតែ1035ពេជ្រណាគឺថាបាន recall ថ្មីនឹងមួយគឺថាស្អាតខ្លាំងមែនទែនណាអូយខ្ញុំមិនតែហេងដល់ថ្នាក់ហ្នឹងទៅគ្នាយើងតបបញ្ចូលឆ្នាំហើយគឺថាហេងរបស់គេមែនណាឥឡូវនេះយើងមិនចាំយូរក៏ធ្វើការចូលទៅប្រើ recall ទាំងអស់គ្នាហើយវាស្អាតខ្លាំងមែនទែនណាជាពិសេសវាស៊ីជាមួយ skin Franco Lucky Box គ្នាយើងអូយធំមកគ្នាយើង recall នេះគឺធំហើយបើសិនយើង spam ទៅក៏ស្អាតដែរនេះទៅចាប់គ្នាណាដែលស្លាញ់ recall ធំធំហើយគាត់จะត្រូវចិត្តហ្មងគ្នាយើងហ្នឹងហើយគ្នាយើងអញ្ចឹងវីដេអូយើងដូចជាមានតែប៉ុណ្្នឹងទេគ្នាយើងបើសិនគ្នាយើងមានតម្រូវការចង់ដាក់ពេជ្រ game Mobile Legends ឬក៏ game ផ្សេងៗអីគ្នាអាចធ្វើការដាក់ពេជ្រនៅ Evercry Store ខ្ញុំបានដោយ link website គឺមាននៅក្នុង comment នឹងក្រោមណាអញ្ចឹងទេចូលតាម link ដែលមានក្រោម profile page នៅ Evercry ក៏បានដែរគ្នាយើងអញ្ចឹងវីដេអូយើងនឹងមានតែប៉ុណ្្នឹងទេអរគុណដល់អ្នកគ្នាដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់។